នេះខ្ញុំមកសាងអង្គរថ្មីសាងអង្គរថ្មីដែលសាលាក្រុងយើងឲ្យប្រជាជីវករផ្លាស់មកលក់ណា ខ្ញុំសប្បាយចិត្តព្រោះអីយើងមិនមែនថាកន្លែងថ្មីហ្នឹងมันល្អទេជួនកាលអាចល្អជាងកន្លែងចាស់ទៀតដោយសារអីយើងមកទៅវាមានអ្វីដែលថ្មីថ្មីបន្តទៀត បងប្អូនជួនរួមជាតិជនជាតិខ្មែរជួយគ្រប់គ្រងស្ពៃក្តៅខ្មែរដែលដាំហើយខ្ញុំមកទិញនេះខ្ញុំភ្ញៀវឯណាទិញនៅផ្សារដាំកថ្មីបឹងតមោកយើងនេះ ខ្ញុំនេះមកមើលតើមានអាជីវករយើងលក់ដូរបានច្រើនគ្នាអត់ព្រោះថាមកគាត់មកបើកលក់ប្រាទីតាំងហ្នឹងអញ្ចឹងណាបងប្អូននេះសាងមកថ្មីតាំងលើផ្លូវទំនប់កប់ត្រូវហ្នឹងតាមផ្លូវមានស្នេះតាមអង្គរថ្មីអញ្ចឹងខ្ញុំមើលក្នុងក្នុងអញ្ចឹងមានគេបើកលក់ខ្លះខ្លះហ្នឹងនេះអូមានលក់កៅអៅលក់គ្រឿងសង្ហារឹមមានម៉ាតទៀតមានម៉ាតបើកលក់បើកអីដែរតាច្រើនហ្នឹងទីតាំងមានលក់ច្រើនហ្នឹងនេះមានច្រើនជាមួយតែក្នុងមានលក់ច្រើនអត់ហ្នឹងហើយនេះមានអូមានគេរើវ៉ាន់មកប្រើហើយនេះមានគេរើវ៉ាន់មកប្រើហើយសារអង្គរយើងហ្នឹងហើយអូមានអូយខាងក្នុងមានកបោះបន្លែយកមកទុកនេះដែរស្រាប់ដែរនេះមានបន្លែអីច្រើនណាស់បងប្អូននេះអូនេះបត់ដើមខ្ទឹមនេះខ្ទឹមសខាងនោះក៏មាននៅច្រើនអានេះក៏ច្រើនដែរនេះមកជិះទៅក្នុងទៀតមើលលក់បន្លែត្រីសាច់ច្រើននេះខ្ទឹមសអត់ខ្ទឹមសមានគាត់រើមកប្រើសាមកោអញ្ចឹងផ្នែកដំណើរការឆាប់នេះហើយមើលទៅនេះធំផ្សារនេះធំគួរសមតែមិនដឹងដីចំនួនប៉ុន្មានបានហិកតាដីនេះក៏មួយបានជាមួយខ្ញុំសួរបងប្អូនជីវករហ្នឹងគាត់ដឹងអត់នេះខាងក្នុងសកន្លែងទុកវ៉ាន់បន្លែត្រីសាច់ហ្នឹងមិនដឹងក្នុងនេះធំមែនតើមានបងប្អូនអាជីវករយើងរើមកបដាហើយមកលក់នេះលក់កៅអៅលក់នេះធ្វើមកបដាដាក់លក់ហើយខាងនេះលក់បាននេះមកត្រូវវ៉ាន់ច្រើនដែរក្នុងនេះខាងក្នុងនេះអត់ច្រើនទេអូធំផ្សារនេះទីតាំងធំមែនទេធំមែនទេមកនេះលក់ប្រើអូនេះត្រីត្រីនេះលក់ត្រីនេះឯងលក់គ្រឿងសំណង់លក់អីដែរមកទៅអស់នេះក្នុងនេះទីតាំងធំទលេមែនទេអូនេះខាងនេះសំខាន់មានផ្លូវមានចំណងក្រោមដីទេបងប្អូននេះមានចំណងក្រោមដីសម្រាប់យើងចតឡានចតម៉ូតូនេះទលេតែនេះទីតាំងទលេទៀតធំនេះអូមានបងប្អូនយើងមកលក់បដាហើយលក់ច្រើនតានេះសត្វត្រីបោះដុំត្រីលក់អីធំផ្សារនេះបដាក៏ហត់ដែរដល់ជិះឡានជិះម៉ូតូនោះបើសិនជាលក់មកទាំងអស់គ្នាថាយើងមិនធម្មតាច្រើនណាស់ហ្នឹងធំណាធំទលេមែនតើហ្មងនេះធំទលេអាជីវករយើងកំពុងរើវ៉ាន់មកបដាហើយមកនេះហ្នឹងធំមែនតើហ្មងផ្សារនេះមិនធម្មតានេះដល់នោះទៀតទៅឆ្ងាយហ្នឹងតែមិនដឹងដីប៉ុន្មានហិកតាផ្សារហ្នឹងនោះដីចំនួនប៉ុន្មានហិកតាផ្សារនេះអូនេះលក់លពៅនេះសិតបន្លែនេះកន្លែងគ្រឿងញ៉ាំហ្នឹងសិតបន្លែសិតអីនេះមកកណោអូដល់ឆ្ងាយទៀតសានកោបងប្អូនដល់ផ្លូវទំនប់កប់ស្រូវបឹងតមោកធំមែនតើមិនដឹងដីនឹង1ហិកតាដែរធំណាស់សានេះកន្លែងចតទលេហ្នឹងមានបងប្អូនលក់ប្រើហើយច្រើននេះគឺកន្លែងលក់បន្លែបោះដុំជាមួយទៀតថាជាអ៊ូអខ្លាំងហើយសានេះអូនេះលេងកុងតឺន័រទុកកន្លែងផ្លែឈើទុកអីទុកវ៉ាន់ទុកអីនេះផ្លូវក្រោមដីលេងចន់អត់ឡានតូមានទៀតស្រួលមានទុកទឹកក៏មានដែរទុកទឹកនឹងទុកទឹកមានអីទាំងអស់ធំបងប្អូនមកប្រើច្រើនសាធំមែនតើនោះ ដឹងដី1ហិកតាផ្សារនេះដី1ហិកតាទេខ្ញុំមកបងប្អូនប៉ុណ្ណានេះនេះអត់លក់បដាលក់បានបដាបដាឡូផ្លែឈើអីទិញទៅអូមានឯដឹកទៅផ្ទះនេះទិញទៅបានអស់ដុំទាំងអស់ទូថ្លៃច្រើនធំផ្សារនេះបើដើរងាយចុកជើងនឹងប្រហែលហិកតាផ្សារនេះធំហ្នឹងធំធម្មតាទេធំនោះបាទបងប្អូននេះខ្ញុំមកផ្សារអង្គរថ្មីបងប្អូនហើយបងជួបបងគាត់មកលក់ហើយចាប់ដើមលក់អវ៉ាន់ប្រាហើយនេះបោះដុំមកច្រើនណាបងប្អូននឹងមកច្រើននេះមកលក់នេះមីងក៏គាត់មកលក់ដែរមីងបោះដុំលក់ទេដែរមីងហ្នឹងមីងលក់ទាំងអស់លក់ដុំលេក៏លក់ដែរអូបាទបងបាទនេះ មកខ្ញុំមក5ថ្ងៃ មកមីងមក5ថ្ងៃហ៎ លក់តាំងថ្ងៃ18 អូបាទអញ្ចឹងមីងតម្រើពីខាងនោះមកដែរមកលក់នេះដែរប៉ុន្តែលក់នេះលក់ប្រសន់ថិនត្រូវហ៎ហ្នឹងបាទអូបាទមើលគាត់លក់ មកប៉ុន5មួយថ្ងៃ លក់បន្លែបាទសុទ្ធនេះបោះដុំលក់ទេក៏លក់ដែរបងប្អូននេះបងនេះបោះខ្មែរយើងមកហ៎ បាទខាងកោះធំ ចុះយើងមិនដឹងមិនបោះខ្មែរបោះគេ មើលខ្ញុំអ្នកលក់ខ្ញុំទិញប្រាប់តាមត្រង់បើ VN អានេះ VN នេះបិទ មួយណាបង ក្រហមបាទ អូអញ្ចឹងយើងចំណាំបងហ៎ បាទយើង សុំជំរាបបងទីបងជំរាបសួរបង បាទបាទ បាទបងបើឲ្យអតិជនសារអង្គរចាស់ត្រូវហ៎បង បាទបាទ បាទបងបើឲ្យមកលក់នេះបានប៉ុន្មានថ្ងៃហ៎បង ខ្ញុំតែ2ថ្ងៃហ្នឹង បើឲ្យ2ថ្ងៃហ៎ បាទ បាទតែបើឲ្យខ្ញុំឃើញបើឲ្យលក់ចម្លាច់ជាងគេលក់មានស្តង់តែបើឲ្យអត់មានស្តង់ទេលើមុខហ្មងបង ខ្ញុំលក់ខ្ញុំមានស្តង់ខ្ញុំនៅក្នុងប៉ុន្តែគ្រាន់ថាស្តង់ហ្នឹងវានៅជ្រៅយើងអត់ទាន់មានមនុស្សចឹងណា បាទបងបាទ អញ្ចឹងខ្ញុំមកលក់នេះសិនដើម្បីឲ្យបងប្អូនបានមើលមកឃើញ បាទបងបាទ តាមពិតក៏សូមអនុញ្ញាតពី ខាងញាធរ បាទពីម្ចាស់ក្រុមហ៊ុនផ្សារដែរណា បាទបាទបាទ បាទគាត់អនុញ្ញាតឲ្យយើងលក់ដើម្បីឲ្យគេមើលបងប្អូនមើលមកឃើញថាមានអវ៉ាន់យើងលក់អញ្ចឹងណា បាទបងបាទអញ្ចឹងបងលក់នេះ2ថ្ងៃហើយ 2ថ្ងៃ អញ្ចឹងបងបងលក់ហ្នឹងបោះដុំឬបោះរេបងទាំងអស់គឺអវ៉ាន់ទាំងអស់នេះ ខ្ញុំលក់រាយក៏លក់ដុំក៏លក់បងតាមអតិថិជនគាត់យើងអត់ប្រកាន់ទេគាត់មករាយក៏បានដុំក៏បានដែរបាទ ប៉ុន្តែបងនឹកឃើញវិញមិនសម្រាប់ចិត្តមកលក់នេះបងមកមុនគេបងត្រូវហ៎ បាទបាទមកមុន អញ្ចឹងបងខ្ញុំសួរមកអារម្មណ៍បន្តិចបងនិយាយត្រង់ហ្មងណាតើបងឯងសប្បាយចិត្តឬមានអារម្មណ៍យ៉ាងម៉េចដែរទៅពេលដែលអាជ្ញាធររដ្ឋបាលរដ្ឋធានីភ្នំពេញគាត់ឲ្យប្រជាជីវករមកលក់នៅផ្សារថ្មីហើយរៀងឆ្ងាយគាត់ទៅគិតមើលគេអូដែររៀងឆ្ងាយគ្រប់គ្នាអញ្ចឹងហើយសម្រាប់អារម្មណ៍បងមិនដែរបងថ្លៃពីនោះមកអត់មិនដែរ ចំពោះខ្ញុំគេខ្ញុំអត់ដឹងដែរចំពោះខ្ញុំគិតថាសំខាន់យើងនៅទីណាក៏បានដែរឲ្យសំខាន់ឲ្យតែមានបងប្អូនអាជីវករដែលអ្នកគេមកទិញយើង បាទ យើងលក់បានហើយអត់អីទេ បាទ ហើយចម្ងាយខ្ញុំគិតថា មិនអីទេបងណា មិនអីទេដោយសារធម្មតាបងប្អូននៅចិត្តនេះគាត់ត្រូវមកទីនេះទិញ បាទបងបាទ អញ្ចឹងយើងត្រូវថាមកលក់តើតែមានអ្នកទិញមែនទេ បាទបង បើគាត់មានអ្នកទិញឲ្យនៅនេះមានអ្នកទិញខ្ញុំមកលក់បានអត់អីទេ ហ្នឹងហើយបង យើងឆ្ងាយ ប៉ុន្តែមួយបងដែលធ្លាប់លក់ពីមុនបងមានប្រាប់គេអស់នៅថាលក់នេះវិញនៅ ម៉ួយប្រាប់ហើយនេះក៏ម៉ួយខ្ញុំដែរ ម៉ួយដែរអូនៅម៉ួយដែរបង បាទឥឡូវគាត់យកពីខេត្តយកមកលក់ដែរ បាទបងបាទអូ ហ្នឹងម៉ួយខ្ញុំអវ៉ាន់នៅសានេះមាសគាត់ម៉ួយខ្ញុំដែរ មកចឹងហ៎បង បាទអញ្ចឹងគាត់ទីកន្លែងណាដែលយើងលក់ដាច់គាត់មកលក់ដែរឃើញទេ បាទបាទបាទ ហើយគាត់ទិញអវ៉ាន់ពីហ្នឹងទៅវិញស្រួលបាទ បាទអីមួយយ៉ាងដែរបងខ្ញុំបងបើដឹងថាផ្សារចំនួន1ហិកតាបងដឹងហ៎បងដឹងហ៎បង ខ្ញុំដល់ដឹងហើយបងខ្ញុំថ្មីដែរ អត់ដឹងថាចំនួន1ហិកតាទេបងអញ្ចឹងតូបបងនៅខាងក្នុងបងត្រូវអត់ តូបខ្ញុំនៅក្នុងបាទ បាទបងសម្រាប់បងមកអញ្ចឹងអាញាធរគាត់ឲ្យរើលក់រើចាំសម្រាប់ស្នប់អាខាងលើអាឡែងអីអាឡែងមុខសួនណាមុខលក់ខាងលើអាក្បែរបែបប្លង់មករើលក់រើទាំងអស់ខាងអង្គរហ្នឹងបង គាត់ដូចជាត្រូវរើហើយព្រោះយើងបងប្អូនគាត់លក់នៅទីនោះប្រហែលជាប៉ះពាល់ចំណេះផ្លូវនិងសណ្ដាប់ធ្នាប់ ហ្នឹងហើយបងបាទ ផ្លូវថ្នល់អញ្ចឹងយើងប្រហែលជាត្រូវរើបងព្រោះអីនៅជាផ្លូវរបស់រដ្ឋហើយជាផ្លូវសាធារណៈអញ្ចឹងយើងមិនអាចលក់បានទេ ប៉ុន្តែបើសម្រាប់បងសប្បាយចិត្តនឹងអាជ្ញាធរដែលឲ្យបានមកឡាយទីតាំងថ្មីបងត្រូវហ៎ បាទខ្ញុំសប្បាយចិត្តព្រោះអីយើងមិនមែនថាកន្លែងថ្មីហ្នឹងមិនល្អទេជួនកាលអាចល្អជាងកន្លែងចាស់ទេដោយសារអីយើងមកទៅវាមានអ្វីដែលថ្មីបន្តទៀតហើយផ្សាររបស់គេនេះស្អាតធំទូលាយ បាទបងបាទ ហើយឡានអីចូលមកស្រួល ហ្នឹងបងសំខាន់ យើងមិនប៉ះពាល់ទៅដល់ផ្លូវ ញ៉ៃញ៉ៃដូចបងណា បាទបាទយើងអត់ប៉ះពាល់ទេ ហើយនេះសំខាន់បងចិត្តពេទ្យទេតើបងចិត្តពេទ្យទីតាំងពេទ្យទេណា បាទបាទបាទ ចិត្តពេទ្យតេជោបងប្អូនហើយសំខាន់បងអ្វីដែលចាប់ដល់គេបងឯងឃើញអាក្រុមខាងក្រុមមានផ្លូវក្រុមអីទេបងត្រូវហ៎ហ្នឹងសម្រាប់ចតម៉ូតូឡានហ្នឹងបងហ្នឹងបង បាទបាទ អេបើបងអានេះបានមកជួបបងអរគុណហើយបងណាអ្នកណាមកក៏ជួបគាត់ដែរបងប្អូនមកអ្នកណាមកសម្ភាសជួបគាត់ដែរព្រោះគាត់លក់នៅមុខហ្នឹងហ្មង ហៅខ្ញុំតាម៉ាប់ តាម៉ាប់ បាទតាម៉ាប់ តាម៉ាប់ ម៉ាប់លក់បន្លែបោះដុំ បាទសម្រាប់លក់បន្លែបោះដុំបាទ បាទបាទបាទ នេះបងប្អូននេះបន្លែគាត់ច្រើនណាបងប្អូន បាទបាទនេះខាងស្អាងកោះធំយើងណា នេះខាងសាងខាងធំហ្នឹងនេះ បាទ អូបងបងបាទបានច្រើនបងគាត់អរគុណអាយ៉ាខ្ញុំឆែប បន្លែច្រើនបងប្អូនអើយគាត់ច្រើនណាស់អញ្ចឹងបងប្អូនអញ្ចឹងប៉ុណ្ណឹងបានហើយចាំមើលខ្ញុំទៅមើល ណែបងយកអីយកអីមិញ បាទ មិញសួរក្តោបហ៎បាទឥឡូវក្តោបហ្នឹងបើសាំងផង់ខ្ញុំគិត15ឲ្យទៅខ្ញុំលក់ឲ្យទៅបាទបាទ ច្រើនបងប្អូន នេះនេះអានេះគេលក់អីនេះទៅកៅឆាយឲ្យបងទេឆាប់ហី 1គីឡូបានបង1គីឡូបានបងពេញដប់ 1គីឡូតា1500អានេះរបស់ខ្មែរយើង10គីឡូបងនេះសាកទៅដោយសារខ្ញុំប្រហែលជាគេដាក់ឲ្យលើសយើងហ៎អាហ្នឹងមួយថង10ណែចូលមិន10ហើយលើសយកទៅខ្ញុំឲ្យខ្ញុំអត់នេះបើខ្ញុំដកនេះបងថតមើលមកមកចិត្ត2 10គីឡូណា ច្រើនដែរ បាទបាទបាទអញ្ចឹងខ្ញុំលើកមកប៉ុណ្ណាខ្ញុំលក់ឲ្យបងប៉ុណ្ណឹងណាខ្ញុំបាទ បងអាស្បៃក្តោបយើងមើលមិនដឹងថាហ្នឹងរបស់ខ្មែររបស់គេបង អាសំខាន់បងប្អូនអ្នកចការគាត់ដឹងហើយបងប្អូនអ្នកទិញគាត់ដឹងព្រោះឥឡូវនេះដល់ខែចំការរបស់ខ្មែរយើងហើយបាទអញ្ចឹងយើងលក់អញ្ចេះរបស់ខ្មែរទុកបានយូរបង បាទទុកមែនយូរ បាទបើរបស់វៀតណាមអីយើងមិនមែនថាអីគាត់ថានោះវាទុកទៅបានយូរព្រោះផ្លូវឆ្ងាយ បាទបងបាទបាទ អានេះចិត្ត10បងឯងគិតឲ្យខ្ញុំប៉ុណ្ណឹងដោយសារវាស្ទើរបន្តិច បងប្អូនជួនរួមជាតិជនជាតិខ្មែរជួយគ្រប់គ្រងស្បៃក្តោប បាទ ខ្មែរ បាទអរគុ ដែលដាំ ណច្រើនបង ហើយខ្ញុំមកទិញនេះខ្ញុំភ្ញៀវឯណាទិញនៅផ្សារដាំកថ្មីបឹងតមោកយើងនេះ ទិញកន្លែងតាម៉ាប់បោះដុំ កន្លែងបោះដុំនេះតាម៉ាប់បោះ បាទ សង្ហានេះ តាម៉ាប់បោះដុំអរគុណច្រើនបង ចាហើយស្បៃក្តោបនេះខ្ញុំទិញមួយស្បោងហ្នឹង10គីឡូចាអញ្ចឹងស្បៃក្តោបខ្មែររៀងវាអញ្ចឹងណាបើបោះចិនវាមូលអញ្ចឹងបងប្អូនស្រួលចំណាំមកបោះខ្មែរវារៀងអញ្ចឹងរៀងកប៉ែត ហ្នឹងវាប៉ែតដូចគ្នាហ្នឹង រៀងកប៉ែតអត់ទេបោះចិនមូលបោះចិនគឺរៀងមូល ហើយហាប់ ចាហាប់ ហើយចាប់ពីលើបងបងត្រឡប់ពីលើវាឆ្លូតឆ្លូតអត់ណា ចាហើយបើនិយាយទៅវារៀងកផាចទេបោះខ្មែរតែបើបោះចិនរៀងមូលហើយមើលទៅណែន ណែន អញ្ចឹងបងប្អូនស្រួលចំណាំថាបោះចិននិងបោះខ្មែរយើងចំណាំរូបរាងមិនបោះខ្មែរវារៀងកប៉ែតបោះចិនវារៀងមូលណាហើយខ្ញុំអ្នកមកទិញទេណាខ្ញុំមិនមែនប្រម៉ូទអីទេចានៅផ្សារ បាទបងឃើញហើយអរគុណច្រើន ជួលតូបនៅក្នុងហ៎ ក្នុងបាទបងបាទ ចាហើយក៏ឃើញគាត់លក់ធូរថ្លៃរបស់ខ្មែរក៏ជួយគ្រប់គ្រងជនជាតិខ្មែររបស់បងម៉ាប់ បាទអរគុណ ប្រុសសង្ហា ច្រើន ចា បាទ បងប្អូនជួយគ្រប់គ្រងផង គាត់ដែរតាមមកមានមកទៀតអូន ចាអរគុណបាយបាយ។